សាលានីតិហិនសកម្មថ្មត្បងហើយសម្រាប់លេខទូរស័ព្ទតកតង081 300ចាកុំភ្លេចកាហ្វេចាសម្រាប់អ្នកសួរព័ត៌មានបន្ថែមពីដើរកាហ្វេសូមសម្រាប់អ្នកអតិថិជនផងដែរសម្រាប់អ្នកដែលគាត់ចង់ទៅមើលផ្ទះគំរូពិតអាចអញ្ជើញទៅបាននៅជ្រើសទីតាំងទៅតាមតម្រូវការរបស់លោកអ្នកតកតងទៅបរិយហៃថេកតងើ017 760 077និងអរគុណចុងក្រោយទៅកម្មវិធីស្ថានហិរញ្ញវត្ថុនិងគណនី Alpha ចាសម្រាប់អ្នកដែលគាត់អចឈ្មោះបងថ្លៃសិក្សាមួយឆ្នាំដំបូងគឺនឹងទទួលបានការថែមជួលនៅ laptop ថ្មីមួយគ្រឿងផងដែរហើយសម្រាប់វិទ្យាស្ថាន Alpha ក៏មានវគ្គសិក្សាខ្លីគណនេយ្យកររៀនជំនាញត្រឹមតែ3ខែប៉ុណ្ណោះសម្រាប់ទីតាំងគឺនៅក្រោយនៅសាលាបឋមសិក្សាទួលស្វាយព្រៃឬក៏តំណាងទៅលេខទូរស័ព្ទ012 987 006ចា៎ក៏ដែលក៏ខមមកពីបងគឹមហៃចាយគឺគាត់បានសូមចូលរួមពីលោកគ្រូនិយាយពីជនជាតិវៀតណាមពីហៃនឹងជនជាតិចាមពីម្សិលមិញហ្នឹងក៏ខមមិនមែនគាត់ថាចេះគឺឥឡូវនេះគឺមានការដោយសារតែមានការបំផុសបំផុសច្រើនមែនទែនរើអាវជនជាតិវៀតណាមនិងជនជាតិចាមហើយឥឡូវនេះគឺគាត់រស់ស៊ីហ្នឹងរងថ្ងៃហ្នឹងគឺគាត់នៅច្បារអំពៅហើយគាត់មានអារម្មណ៍ថាការណាដែលមានការរើអាងជំនឿជាតិវៀតណាមនឹងចាំគឺធ្វើឲ្យមនុស្សថារស់ស៊ីអត់សូវត្រឹមត្រូវត្រឹមត្រូវពួកស្អប់ពុយសាសអានពីពលរដ្ឋគេស្អប់ចាស្អប់ពុយសាសហើយគាត់ក៏ស្នងពណ៌ថាទាំងអស់គ្នាគាត់ឬថាគុំរើអាងជំនឿជាតិគេណាដោយសារពេលខ្លះជំនឿជាតិវៀតណាមនិងជំនឿជាតិកាមគាត់រស់នៅសុខស្រួលណាគាត់មានបញ្ហាបកមានតែជួយពេលខ្លះមានតែបកគោខ្លះជំនឿជាតិខ្មែរមួយចំនួនឯដែលគាត់បករឿងអីចឹងណាពួកអស់ហ្នឹងគឺចារកម្មយួនចង់មកកលុកស្រុកខ្មែរឲ្យវាខ្ទេចខ្ទីរស់ស៊ីអត់បានអីអត់បានណាដូច្នោះអ្នកណាមកបបួលមកប្រាប់យើងចឹងពីហៃហ្នឹងឯងយួននោះដល់មកកំពុងតាមបំផ្លាញសវត្ថិភាពរបស់ស្រុកខ្មែរលេងចឹងទៅវិញទៅកូនចាំអត់ប្របាក់ចាអរគុណហ្នឹងឯងលោកគ្រូសុំទៅព័ត៌មានមួយទៀតដែរចាគឺពីក្នុងផេកព័ត៌មានចាដែលគេបានផុសគេដាក់ថាសម្ដេចហ៊ុនសែនអាចនឹងដកតំណែងអភិបាលខេត្តកំពង់ឆ្នាំងចាព្រោះដោយសារតើលួចដីរដ្ឋបំបីទីតាំងតែលើកកំពុងសើបចាតែពុំមានចេញមកគឺអភិបាលខេត្តកំពង់ឆ្នាំងផ្ទាល់តែម្ដងចាដែលយកតម្លាច់ចោតគេអញ្ចឹងហ្មងចំចំអញ្ចឹងហ្មងចាហ៎អឺឥឡូវនេះគឺសម្ដេចចាត់ឲ្យរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនិងរដ្ឋមន្ត្រីក្រសួងធនធានមិនច្បាយខេត្តទេឯងខាងសរយោដីហីច្បាយខេត្តគេដាក់ច្បាយខេត្តហ្មងចាឲ្យចុះទៅពិនិត្យតកតងនឹងបញ្ហាទាំងអស់ហ្នឹងកំពុងសរសើរគាត់ក៏រៀបចំមនុស្សក្នុងទឹកឲ្យមនុស្សលើគោកនេះចាព្រោះវាស្អុយអាចអឺសម្ដេចអានឹងអត់ទេតែគេចេះថាសម្ដេចនៅលើតុលាការអត់ពងសើបអឺលាការអត់កាត់ក្តីហងយកគេទៅបាត់អីចឹងអត់ទេចាហ្នឹងឯងចាឯងក៏ណែសួរទៅតាមរបបប្រជាធិបតេយ្យណាដែលយើងមានសិទ្ធិនឹងសួរណាអឺសង្ស័យតែក៏មិនដាក់ទោសអីដែរច្រឡំចៃច្រឡំខ្លួនឯងបើបើអញ្ចឹង 100% វាត្រូវតែចូលគុកបានដែរត្រូវអត់ទេអានេះប្រហែលជាសង្ស័យដូច្នេះអឺដកទៅដាក់កន្លែងផ្សេងសិនហើយទៅសើមកគេតតែមិនទាន់ដកអឺអាអញ្ចឹងច្រឡំមាត់សំទោសបាទបាទទៀតអរគុណតាសំបតនបងតេលីលោកគ្រូអាចារ្យអេបញ្ញោពជាពលរដ្ឋកុំឲ្យប្រកាន់ពុះសាសជ្រុលពេកនាំឲ្យវិនាសសាជាថ្មីឲ្យត្រូវយកច្បាប់អន្តរជាតិមកអនុវត្តអូខេហ្នឹងហើយច្បាប់អន្តរជាតិដែលថានឹងគឺជាអ្វីណាយើងក៏សិក្សាទៅណោះហ្នឹងហើយគឺពាក្យថាស្អប់ពុយសាសគឺគុកហ៎គុកហ៎នៅអាមេរិកក៏ដែរគុកហ៎សាមកប្រាប់ថាអានីក្រូមើគុកឡើយនឹងណាមកធ្វើអីខមែនអីហ្នឹងគុកឡើយនឹងអត់ទេមែនតើមែនតើអត់បានទេគាត់និយមពេកអូសម័យហ្នឹងគេអត់គេអត់ឲ្យមានអានឹងវានាំឲ្យពសៀវសៀវបែកកាប់ចាក់គ្នាយោវាយតែចៃបារម្ភនេះតិចទៀតកុមារចិននេះកុមារកុមារយួនកុមារខ្មែរនឹងបែកកាប់ចាក់គ្នាចុយម៉ែក្នុងប្រទេសនឹងចលាចលពេញប្រទេសនឹងគឺដោយសារល្បិចរបស់យួនរអត់ទេតែនិយាយខ្មែរច្បាស់កន្លែងហើយមកបំផុសបំផុលរឿងអាចឆ្កែចឹងចឹងនេះហើយរឿងដី40បៃតានេះមកចាពីបងអសុម័តសុម៉តាចាចាចារកម្មអ៊ីស្អែលលេខ1និងវៀតណាមលេខ2យ៉ាអូខេអ៊ីស្រាអែលលេខ1ហ៎អឺមកចានេះសុំខមមិនពីបងសំអឿនចាន Good morning Radio Cambodia ABC Cambodia ចាប៉ណ្ណឹងឯងហើយចាទូរស័ព្ទពី Big Time មិញហ៎ចាទូរស័ព្ទមិញអីខ្លះគេបាត់ម៉ូតូលោកគ្រូអូបាត់ម៉ូតូចានិយាយទៅបាត់ម៉ូតូអឺប្រកាសមកនឹងបានគ្រូចាពីបងសែនគាត់តែបន្ទាន់គឺចូលមកបានគ្រប់ពេលវេលាមកក៏បាត់ម៉ូតូគឺអាត្រីមនឹង013ដែលមានប៉ោខ្មៅដែលមានផ្លាកលេខនឹងគឺ 1BO3984 បាត់នៅខាងអើយលូ5ចាគឺចេះណាបើសិនណាជាបាត់តាំងពីយប់មិញអានឹងទុកក្រោយតែបើមិញមិញទេណាចូលមកគ្រប់ពេលវេលាចាមិញគាត់បាត់យប់មិញលោកអឺបើយប់អូខេយប់មិញទុកចោលមួយខែទៀតរឿងអី
ចាឃើញមកខ្សែទៀតខ្សែទៀតហ្នឹងគ្រូថ្នាក់ចរាចរណ៍មិនទទួលបានចាម៉ាអូនចាលោកគ្រូសុំគ្រូថ្នាក់ចរាចរណ៍មួយចង់មីក្រូទីចាអានៅឃុំស្រីលួស្រុកពញាឮខេត្តកណ្ដាលចាមានរវាងម៉ូតូនិងម៉ូតូដោយសារតែអ៊ំស្រីហ្នឹងគាត់កំពុងទៅជិះម៉ូតូចឹងទៅមានគេជីបុកពីខាងក្រោយហើយនេះគឺគាត់កំពុងតែមានរបួសធ្ងន់ហើយស្រាប់តែមុនហ្នឹងក៏អ៊ំស្រីហ្នឹងក៏គាត់ខំមកដែរគាត់ថាគាត់ឥឡូវនេះគាត់លើសឈាមខ្លាំងហើយគេបុកគាត់ពីខាងក្រោយទៀតហើយឈាមតាមមាត់អីទៀតលោកគ្រូចាឥឡូវនេះគឺខែលើតេតតទៅសម្រាប់កិច្ចការឯងលោកគ្រូគឺលើសឈាមហើយនឹងគ្រូថ្នាក់ចរាចរណ៍ចេញឈាមអានឹងអត់ពាក់ព័ន្ធគ្នាទេបងប្អូនកុំបារម្ភណាបើតែយើងភ័យទេអានឹងធ្ងន់កុំភ័យណាយុគនេះសម័យនេះគេឡានបុកម៉ូតូពីក្រោយអ្ហ៎ម៉ូតូបុកម៉ូតូមែនឡាននេះអូអ្នកជួយលងព្រោះបើលឺសូរគប់ទៅភ័យចាចាហើយអញហាមពីថ្ងៃនេះអាណាលើបួកមកអាតំលងទៅហ៎ម៉ែតិចតិចគេអាចថាដំណាក់កាលចុងក្រោយបានអើវា3នាក់ជាងមើលទៅវាយំទៅឈួតគ្នាភ័យលោកគ្រូហើយប្រែអាពួកយើងនេះក៏ទឹកភ្នែកទឹកសបោតាមគ្នាទៅអានឹងនាំគ្នាងាប់ឆាប់ហ៎កម្លាំងចិត្តវាសំខាន់អត់អីទេប៉ុណ្ណឹងនោះចាចាអត់ប្រឹងអីហ្មងតម្លងកណាបានហើយតដាលេតដាលេដូចករីរតនៈគាត់បានរង្វាន់អីហ្មងតដាលេចាទៅដូចករីរតនៈករីថតមកពេញហ្នឹងយ៉ាណាគេទៅខ្លះទៅឆ្នាដែរលោកគ្រូបងតាមមិនដឹងអីហ្នឹងអាមិនដឹងណាតើដែរអាពៅណាមីគីមានសិតដាលេចាទៅគ្រូអាយទៅហីចាអត់ដឹងទេថាលោកគ្រូអាយទៅហើយអត់ដឹងអូយលោកគ្រូអត់មានដឹងទេគាត់តែផុសលុយលោកគ្រូបាញ់ចូលកង់មានហើយផុសសាច់ស្រេងហ្នឹងបាញ់មានអ្នកបាញ់ណាអូសិតតែឈ្មោះរស្មីចរិយាបតុមសូរិយាម៉ែវាឈ្មោះពៅកោះកបីថោះហ្នឹងគាត់អាចស្គាល់អាណាគេបើដឹងតែពៅកោះកបីអាមនុស្សអាចមិនឲ្យទៅទេឡងស្រីម៉ាអីគេឈ្មោះឡងស្រីម៉ាឆ្លាក់ប៉ៅអាប៉ៅឡងស្រីម៉ាអាមនុស្សឈ្មោះគុណធិរិតគុណធិរិតសិតតែមួយយួនដាក់ឲ្យហ្នឹងចាលោកគ្រូតែគេតែមកវិញមកវិញហ្នឹងតាមកវិញមកវិញអាចមកវិញតែអញទៅម្ដងអាចពួកខ្ញុំគ្រូពួកឯងមានសិតអ่ะគេទៅដើរលេងពីជើងហ្នឹងតាណងចាំមិនអត់សិតលោកគ្រូបុកលិចដូចគ្នាតាឲ្យដឹងសាច់កណាត់ខ្លួនឯងផងចាំពួកវាក៏គ្នាអីដល់ជាងខ្ញុំណាហើយដាក់ឈ្មោះផ្សេងខ្ញុំមិនដាក់គីឡូមកតែមានដឹងណាគេបញ្ជូនឈ្មោះមកអញសញ្ញេទៅអញទៅដឹងឈ្មោះខ្ញុំអូអាយនិយាយទៀតហើយឈ្មោះអញ្ចឹងបានទៅឡើយលោកគ្រូសំតិចនេះបងឈ្មោះម៉ាក់សវណ្ណាគាត់បានផ្ញើមកកាន់ភេកលោកគ្រូគាត់ថាអញ្ចឹងលោកគ្រូអើយគ្មានអីក្តីសុខជាងគ្រូគាត់ទេនេះគាត់ផ្ញើមករូបគាត់នៅផ្ទះនៅក្រោយផ្ទះគាត់មានតាំងពីដាំអំពៅដាំស្រូវចាមានដាំបន្លែចានេះបន្លែគាត់នេះគាត់ដាក់ដាំនៅក្នុងថងស្អាតមកឲ្យបងបងបើអើនេះអំពៅនៅផ្ទះគាត់ចានេះស្លឹកបាសតលោកតានឹងមានសារហាញ់ណាមកភេកអាចារ្យអេហ្នឹងឈ្មោះអាចអូខេណាឈ្មោះថាគ្មានអ្នកណាស្មោះបាយចិត្តណាកូនបាយចិត្តប្តីប្រចាំហើយដល់ថ្ងៃណាប្តីអត់នៅយើងទៅម្ដុំទៀតគេលើឃើញវាអឺដែរសាមអញ្ចឹងអូយកូនដែរកូនកូនបាយចិត្តស្អាតណាស់ប្តីប្រចាំនឹងថាតាមខ្លួនឲ្យណែនគ្រប់ពេលវេលាណាបងណាឲ្យសុខភាពល្អគ្រប់ពេលវេលាអាយុ40ឃើញពួកតារានៅប្រទេសថៃឯងពួកគេហាត់ប្រាណគេអីសពគ្រប់ឯងសំលុយទុកជួសជុលផងពេលដែលវាជ្រួញណាក៏អាចជឿអានឹងសំខាន់ជាងគេបំផុតបាយក្រោយឯងយកអានឹងមកជួសជុលខ្លួនយើងសិនហ្នឹងឯងឃើញសុភមង្គលដើរទៅណាគេមើលចាអឺរហូតដល់ប្តីប្រចាំនេះណាណាក៏ណាហាត់ប្រាណណាក៏ដកដង្ហើមវែងៗហាត់ប្រាណឲ្យបានច្រើនឲ្យសាច់ណែនសំខាន់គឺសាច់ណែនប្រុសគឺចៃតែចាប់ទៅជ្រៃចៃលេខក្បាលចោលគ្រប់គ្នានឹងអូយលោកគ្រូមានជំរឿហ៎កាមុនកាមុនឡងអត់ទេមកចាសុំខមពីបងឈ្មោះស្នាមញញឹមមនុស្សល្អលោកអ៊ំតាកម្ពុជាយើងត្រូវតែបាត់បង់ EBA មែនទេអូអត់ទេអត់ទេចាអត់ជឿណាវាមិនថាមិនថាឯមិន EBA មិនអរ៉ុបទេប៉ុន្តែគ្រាន់ប្រាប់ថាសិក្សាអាទាំងឡាយទាំងពួងនឹងវាបោកដល់វាបោកទៅអារ៉ុបបារាំងនឹងវាដឹងហើយថាវាត្រូវអាបកាណាថ្លៃពិសេសសំរងស៊ីនឹងវាបោកចាអាម៉ាជឿរយៈ 90% អត់ទេបើមកចាហើយសុំពីខាងបងឈ្មោះថាថាប្តីសុកណែចាសុំសួរលោកគ្រូសុំលោកគ្រូនិយាយពីរឿងគ្រឹះញៀនផង20ឆ្នាំជាងហើយនៅតែចែកចាយគេលក់សាច់ត្រីក្នុងផ្សារនៅបាត់ដំបងទៅតែឯក្រុមទី22ណែអាយអាដាមច្បាយខេត្តបាត់ដំបងចាណែអាយដាំអាចចាត់កូនចៅទៅជួយឆៃមើលជ្រោជ្រោម្ដងមើលណោះចាណាតាគំទៅថាតបាត់ដបងរបស់អាគីលូវិញឡងកុខៃនឹងវាមានកន្លែងរបស់វាចាណាបងប្អូនអស់លោកច្បាយខាតទាំងឡាយគ្រឿងញៀនទាំងឡាយដើរមកបំផ្លាញមែនយួនទេណាគ្រឿងញៀនហ្នឹងហើយចាមក
ចាខ្ញុំសូមពីបងឈ្មោះវុធីភិរមបន្តិចគាត់ថាឥឡូវហ្នឹងនៅផ្លូវ371កំពុងស្ទះចរាចរណ៍ខ្លាំង371នៅណាផ្លូវ371នៅបឹងតាប៉ុនចាបឹងតាប៉ុនបឹងតាប៉ុន371អរគុណបងព្រោះគាត់ស្ដាប់ដែរគាត់ផ្ញើវីដេអូមកចាហ្នឹងហើយអូខេរនចាកុំឲ្យដូចរឿងហុងកុងអីសោះហើយពីបងមួយទៀតពីបងអសោះថៃកុំកុំឲ្យទៅមួយទៀតឲ្យបញ្ចេញកំណត់សិនណាដូចរឿងហុងកុងអញ្ចឹងមែនអាដូចរឿងហុងកុងវាមិនមែនហុងកុងទេវាអាត្រាំចាអាត្រាំបញ្ចេញច្បាប់ឯណាទៅការពារសិទ្ធិរបស់ហុងកុងឯណាមិនមែនប្រទេសវាមិនមែនស្រុកម៉ែអូវាផងហ្នឹងអត់មានពាក្យអាហ្នឹងឯងដែលវារញ៉េរញ៉ៃដល់យើងចោទថាវាហ្នឹងក៏បត់នៅពីក្រោយក្នុងការក្បត់របស់ក្រមសុខាហ្នឹងចាមកលាក់ពីបងខមមិនឈ្មោះបងអសោះថៃសួស្តីលោកគ្រូនឹងពិធីការនីនិង ABC ទាំងអស់គ្នាអាសាអាសាសេជាអាសាថៃអានមិនដាច់ទេចាមិនអានបានទេយើងគនសេជាឯងឈ្មោះអាសកចាអឺហើយដល់កណ្ដាអាសាថៃឯនេះដាក់ឈ្មោះតាមកូនឯងគាត់ឈ្មោះអាសកអានេះដាក់ឈ្មោះអាសាថៃអឺបាទសដមកឈ្មោះអីអត់ចេះអឺថាគាត់ថាគាត់ថាមិនគាត់ថាសួស្ដីលោកគ្រូនឹងពិធីកោពិធីការនី ABC ទាំងអស់គ្នាគាត់ថាហែមគាត់ថាមែនហើយខ្លាំងណាស់គ្រឿងញៀនច្រើនណាស់ឥឡូវចាអត់ទេឥឡូវទៅជាងមុនមកមុនកុំចេះថាណាអូបងតារាបងបងដែលសោថៃនេះឈ្មោះបងតារាអូតារាតារាអូខេទៅជាងមុនណាពូម៉ាពូម៉ាក៏ទៅគឺឲ្យយកការពិតមកនិយាយណាការមុននឹងវាច្រើនយើងតែឥឡូវវាតែជាងហ្នឹងតែនៅតែយើងជាប្រជាប្រទេសយើងនៅតែអត់ពេញចិត្តទៅខាងសម្ដេចសខេយើងនៅអត់ទាន់ពេញចិត្តដល់ហើយទេចាណាដឹងថាបន្តិចជាងមុនដែរតែវាត្រូវតាតិចជាងនឹងទៀតនឹងគឺសម្លេងរបស់ជាប្រវត្តិក្នុង ABC អន្តរកម្មពិសេស 107.5 នៅមណ្ឌលគិរីហើយនៅរតនគិរី RDC ហើយគាត់ថាគាត់នឹងបន្ថែមតទៅទៀតថានេះវាជួយឲ្យបានគ្រប់ទិសទីក្នុងបន្ទប់ទឹកក្នុងណាក៏មាន ABC ដែរអូខេតទឹកទៀតណាអស់ហើយមួយទៀតមួយទៀតនិយាយមកយីមកអាគីអាគីលោអាយអាយមួយដែរចានេះសងកុំគេបាញ់យកបាញ់បាញ់បាញ់ហែងហែងយកនេះ fra បែបគុំមកអាយបាច់ច្បោះហ្មងរត់ថ្ងៃបងអីខ្ញុំហាត់ណាស់បាយបាយតែបាយបាយអរគុណពីកម្មវិធីសុំពេលសម្រាប់អីប្រមិស្តាប់បើយើងជួបលោកគ្រូនៅថ្ងៃស្អែកជាបន្តទៀតហើយសម្រាប់ប្រមិស្តាប់ចៅលោកគ្រូសម្រាប់ស្អែកប្រមិស្តាប់បើយើងទៅហើយជួបពួកខ្ញុំនឹងឯងប្រមិត្តគ្មានអីនេះទេចាហ្នឹងហើយសម្រាប់ប្រមិស្តាប់ចាអូសាឡាបើយើងអ្នកតែគាត់អត់តបបានសាឡបងផតទេអាចទិញបានណានៅគ្រប់កន្លែងសាខា3ដុល្លារអីសាម្ដង2ដុំអីឬក៏អ្នកដែលគាត់ចង់ក៏បងជាដុំហ្មង10ដុំឡើងយីមានសេវាកម្មនឹងជូនដល់ផ្ទះរួមមួយផេងដងឆាសម្រាប់យកឆាជៀនធ្វើម្ហូបនៅក្នុងផ្ទះរបស់លោកអ្នកដើម្បីជួយការពារសុខភាពគ្រួសាររបស់យើងចាឲ្យនឹងផលិតផលផ្សេងៗទៀតផងដែរចាសម្រាប់អ្នកដែលគាត់ត្រូវការកម្ងតេញឬក៏ចង់សួរព័ត៌មានបន្ថែមតើតាំងនឹងផលិតផលសុខភាព ABC ណាមួយអាចតតមកលេខទូរស័ព្ទរបស់គីឡូបានចា06123 24និង25 061 23 24និង25និងលេខ call center 070-200-300 070-200-300ពីកម្មវិធីសុំពេលសម្រាប់វិទ្យាស្ថានហិរញ្ញវត្ថុនិងគណនេយ្យហៅកាត់ថា IFA ទទួលស្គាល់ដោយរាជរដ្ឋាភិបាលបណ្ដុះបណ្ដាលលើកម្រិតបរិញ្ញាបត្រចុងខ្ពស់បរិញ្ញាបត្រនិងបរិញ្ញាបត្ររងកាដូសិក្សានៅកម្ពុជាម្សៅទឹកដោះគោ From Baby ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012-809-721 Storm ជាជំរឿនដ៏ល្អនិងឆ្លាតវៃសម្រាប់កិច្ចការឋានរបស់លោកអ្នកតើលោកអ្នកកំពុងតែមានបញ្ហាក្លិនមាត់ស្រីវធ្មេញធ្មេញមានកំណកកំបោរឈាមតាមអញ្ចាញធ្មេញឈឺធ្មេញនិងរាគស៊ីធ្មេញមានដែរឬទេប្រសិនបើលោកអ្នកកំពុងតែមានបញ្ហាដូចខាងលើនេះថាមកធ្មេញមកជូឡាអាចជួយលោកអ្នកបានថាំដុតធ្មេញមោចូឡាជាអ្នកឯកទេសបំបាត់ក្លិនមាត់ថាំដុតធ្មេញមោចូឡាផ្សំដោយឱសថបុរាណធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូការ៉ាត់ធ្មេញរាគស៊ីធ្មេញ6671 070-85-50-80 097-98-98-733មានថាំដុតធ្មេញមោចូឡានៅផ្ទះប្រៀបដូចជាមានតនពេលម្នាក់ប្រចាំគ្រួសាររបស់លោកអ្នកដីឡូមហាព្រំ4នៅក្នុងតំបន់សេដ្ឋកិច្ចពិសេសចម្រុះផ្លូវ51គម្រោងយាក72ហិកតា